អញ្ញាតគូប្រជួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបើសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអភិសរញូទៅហើយបើសូមលើកនៅអត្ថបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់អសូរណាប់ប្តីត្រឡប់មកពីទិញបារីវិញមកដល់ខ្ទង់បាត់ប្រពន្ធពេលដារុកឃើញនៅក្នុងរណ្ដៅដីបាត់ទៅហើយចាំមកចឹងទៅវិញបាទប្រិមិត្តនេះគឺតើទៅនឹងករណីហេតុការណ៍ តែឃើញសពស្ត្រីម្នាក់បាទស្លាប់ក្នុងរណ្ដៅដីមិនដឹងថាមូលហេតុអ្វីទេបង្កឲ្យមានការភ្ញាក់ផ្អើលដល់សមត្ថកិច្ចនិងប្រជាពលរដ្ឋបាទទៀតយើងមកតាមដានលំអិតបន្ថែមអធិបតីពីរជនជាតិចិនពីរនាក់ចាក់សម្លាប់គ្នាក្នុងកាស៊ីណូអនឡាញបង្កឲ្យមានការភ្ញាក់ផ្អើលបាទប្រិមត្តឃើញថាករណីហិង្សាបង្កចំនួនបាទចិនពីរនាក់បាទជាចាក់សម្លាប់គ្នា បានមកប្រទេសយើងហើយបែរជាបាទអត់មានខ្លាចរអាអីសោះបាទតើបែបណាចឹងប្រិញ្ញវិទ្យយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដោយតទៅអសូរណាប់ប្តីត្រឡប់មកពីទិញបារីមកដល់ខ្ទមបាត់ប្រពន្ធពេលដើររកឃើញនៅក្នុងរណ្ដៅដីបាត់ទៅហើយបរិះអ្នករើសអេតចៃម្នាក់បានទុកប្រពន្ធដែលមានជំងឺទៅសៃប្រសាទផងហើយនៅចាំខ្ទម នៅក្បែរមាត់រណ្ដៅដីនៅតែម្នាក់ឯងបន្ទាប់មកគាត់ក៏បានទៅរកទិញបារីនៅក្នុងភូមិលុះពេលត្រឡប់មកវិញបាត់ប្រពន្ធពីខ្ទមគាត់ក៏បានដើររកឃើញតែស្បែកជើងប្រពន្ធស្ថិតនៅមាត់រណ្ដៅដីក្បែរកន្លែងស្នាក់នៅព្រមនោះសង្ស័យថាប្រពន្ធលងទឹកក៏ក្រឡេកមើលក្នុងទឹកពេលនោះក៏ស្រាប់តែប្រទះឃើញដៃប្រពន្ធនៅក្នុងទឹកត្រឹមកដៃ ទើបដឹងថាប្រពន្ធលងទឹកហើយគាត់ក៏បានចោះស្រង់ឡើងមកលើគោកធ្វើចលនាបេះដូងសង្គ្រោះបឋមប៉ុន្តែជាអកុសលប្រពន្ធរបស់គាត់បានឆ្លាក់បាត់ទៅហើយហេតុការណ៍បង្កមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង4:30នាទីល្ងាចនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2020នៅចំណុចរណ្ដៅដីមួយកន្លែងស្ថិតនៅតាមផ្លូវលំ ព្រៃល្វាសង្កាត់ចោមចៅទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញសពស្ត្រីរងគ្រោះឈ្មោះថាសុយស្រីមុំអាយុ២៤ឆ្នាំមករកមុខរបរអ្នករើសអេតចៃមានប្តីឈ្មោះយ៉ងប្រាញ់អាយុ៣៣ឆ្នាំមានស្រុកកំណើតនៅភូមិអន្ទង់នេះឃុំស្ដៅកូនស្រុកបាភ្នំខេត្តព្រៃវែងសពថ្ងៃស្នាក់នៅមិនពិតប្រាកដដោយម្ដងស្នាក់នៅកន្លែងនេះម្ដងស្នាក់នៅកន្លែងនោះហើយតែមានកន្លែងទំនេរគឺពួកគាត់ ធ្វើខ្ទមប្រកតង់ស្នាក់នៅហើយបាទតាមបរិយាកាសជាប្តីបានប្រាប់ឲ្យដឹងថាគាត់នឹងប្រពន្ធបានរៀបការជាមួយគ្នាជាប្តីប្រពន្ធ 4 ឆ្នាំមកហើយអត់មានកូននោះទេនឹងបានប្រកបរបរដើររើសអេតចាយទាំងពីរនាក់ហើយក្រោយមកប្រពន្ធរបស់គាត់ក៏មានជំងឺត្រសាយប្រសាទដោយឧស្សាហ៍ប្រកាច់បែកពពុះមាត់ថែមទៀតផងដោយឡែកនៅមុនពេលកើតហេតុរូបគាត់បានដេកឲ្យប្រពន្ធតាំងពីព្រឹករហូតដល់ល្ងាច ទើបទុកឲ្យប្រពន្ធនៅចាំខ្ទមស្នាក់នៅមាត់រដៅដល់កន្លែងកើតហេតុតែម្នាក់ឯងតែប៉ុណ្ណោះឬគាត់បានទៅរកទិញបារីនៅក្នុងភូមិដើម្បីយកមកជួបរ៉ាមីបានប្រាប់ថាលោកក្រោយពេលទិញបានបារីហើយគាត់ក៏បានត្រឡប់មកកាន់ខ្ទមវិញប៉ុន្តែនៅពេលមកដល់បាត់មិនឃើញប្រពន្ធក្នុងខ្ទមឡើយគាត់ក៏បានដើររកទៅសួរអ្នកជិតខាង តែអត់មានអ្នកបានដឹងនឹងបានឃើញនោះឡើយក្រោយមកគាត់ក៏ដើរមកមាត់រដៅដីហើយបានឃើញស្បែកជើងប្រពន្ធនៅគណៈនោះគាត់មានការសង្ស័យថាប្រពន្ធលងទឹកគាត់ក៏បានក្រឡេកមកមើលទឹកបន្តទៀតក៏ស្រាប់តែឃើញដៃប្រពន្ធផុសចេញពីក្នុងទឹកឯខ្លួនលិចបាត់ទៅក្នុងទឹកជំរឺត្រឹមចង្កេះហើយគាត់ក៏បានចោះទៅស្រង់ឡើងមកលើគោកធ្វើចលនាបេះដូងសង្គ្រោះបឋម ប៉ុន្តែគូឲ្យសោកស្ដាយប្រពន្ធដាច់ខ្យល់ស្លាប់ទៅហើយសមត្ថកិច្ចបានប្រាប់ថាក្រោយពីទទួលដំណឹងថាមនុស្សស្លាប់នៅក្នុងទឹកកម្លាំងនគរបាលចោមចៅទី2និងនគរបាលខណ្ឌពោធិ៍សែនជ័យបានចោះទៅកាន់កន្លែងកើតហេតុភ្លាមៗហើយក៏បានរាយការណ៍ទៅកាន់នគរបាលកន្លែងបច្ចេកទេសនិងវិទ្យាសាស្ត្រនៃស្នងការដ្ឋានដឹកនាំភូមិដើម្បីធ្វើការសួរវិច័យបន្ត ប្រិមិត្តឃើញថាគូឲ្យសោកស្ដាយដែលជីវិតប្តីប្រពន្ធបាទឃើញថាក្រលំបាកបាទរើសអេតចាយបាទម្ដងស្នាក់នៅនេះម្ដងស្នាក់នៅនោះឲ្យតែកន្លែងទំនេរឲ្យប្រពន្ធនៅនោះទៀតបាទលើថាថាសៃប្រសាទប្រកាច់ម្ដងម្ដងណាស្រាប់តែបណ្ដឹងថាដើរយ៉ាងម៉េចក៏រអិលធ្លាក់ចូលរណ្ដៅដី
bắn đá lâu xa lạc bạc tới hơi. Ở cùng bình mật dùng bình chợp nơi ảnh tử bạc này hay dường mà tạm đá nơi ảnh tử bạc mới tiết. Chân bình nạ chạy tầm lạc khu tiết nông casino online. Bông co ở miền cạp nhập ở khai quả công cả vị thang hai tỷ đọc rầm ôn khai vô chạy ca chân nàm bì bòn phì bún. Với liên mong đọc rầm bây nâng giảm dập nửa tì. Miền cạp rần này kết ca mũi bàn cạp lãng. Nơi chúm nơi cọng hôn lòng bê, thất nơi khnông phùng tìm cài khùng có sát đánh sâu kỳ xa cố khát quả công. Cả rần này, mà nụ khít bằng cỏ lăng chú mô lì rai án, hết bảo ở dụng mà phê bà mùi chân nam chôn chết chân sẵn chết chân, bàn dô cầm bật chật bần lai, chạy tên lơ chôn đường cổ chú mô chi dì dòng phê bảo ở dụng xàm dụng bùn chân nam chôn chết chân sẵn chết chân, trái chôm lơ phê chất bần đà lào xa lạp, nếu bê bần chôn mực đó mình tì bê. Thất nơi khnông đậm bòn xa cố, nơi khnông phùng tìm cái khùng có sát đách, sau khi xa cố khát quả công. Tạm cả bệnh trạng vật thoáng vì xa mặt được cách bàn ạch đăng thá, mù là hai đậm bốn cư chôn đường cổ bàn cho lúc bậc cạch khní. Đậm đàm có bốp chỉ mùi chôn sòng say, hai chôn đường cổ bàn vì tình lưu chôn sòng say. Đầu chôn sòng say khờn chôn đường cổ miền biệt thông chiến khuôn, tước chôn sòng say có bàn sát tu từ dô cầm bất chạc tình lưu chôn đường cổ tại mặt đông. Cả xây nơi cử lại cắt hết bàn ạch đằng thá. Phương phim nước xa mặt ở cách bàn thuê cả khuất khuôn chuẩn sàng xây. Nâng có sàng tùm nồng rương bằng chôn tư xin lòng cả rạch thà nô cụ bạc hạt có công chế bằng toán. Xa mặt ở cách bàn bằng chạy thác cả rừng này chùm lúa trên đò cả chạy xâm lạp khả nệ bạp ní. Mình mang cắt lăng tại mùi lợi tê nơi khả nông casino online khó chú bạp. Phần tay cử lòng mốt thật cài casino khó chú bạp khẳng lứa. Anh ta bà lưới ở gần mà sau. Bông vai rướng tờ chỉ lâu xâm lập khuôn thuở ạ tạc hết chế đam. Bà, bây mệt khởi thà chôn chết chân vì chân đôi khen nào tế. Bà, bánh đơn thà chùm lưu ấy bà đam chanh vì ấy. Bà chỉ chạy xâm lập khen nè. Bà là nê miền ấy chùm nânh bà mà nẹ xâm lập bà nẹ chọp cục. À con bây mệt xùm bánh chọp nơi ạ bọt tình ạ cụ bụi chú. Bây mệt nẹ chọp đạp chế tì mê trấy. Bà xung xoá cung một căn channel ProKX Official như thế này. Bà xung lực nơi ạch tập bọt đọc sẵn khai khai mùi châm đuôn bộ châm biếp chôn đọc bệnh mật nạ sẵn đáp. Đợt bà tình mùi sắp sọt mùi cơ bà. Bà tế khơi sẵn lập nơi sọc sẵn trọng khai cực phùng chám. Đói xa vầy châm nạ. Bà bệnh mật khơi thà cả đời này hạt ca phía báo. Đại bà chìa bà rọt sọc sẵn trọng bà tạm đoàn tuần lễ nạ. Sắp tay bà tế khơi sắp tùm gồn chương 100kg đó. Bạn sẽ lập tờ nền lời cho rằng bằng coi mình cảm nhận bao đó sẽ mặt tạc cách cho một trụt bình đất phong đài. Bởi mất bài chụp bạn đang hãy sạch sao chịp sạch tài chụp và cầm rõ trời bàn kê áp phía rạp phong đài. Bà tạo rằng ná chân bởi mất dường và tạm đàn lùm ếch đôi tòn tới. Nên ngay khi đọc bây khai vụ trực cao trên nàm bì bọn phía bốn đi Campuchia bạn bạch bọn sạch sao mùi cấp áo. Đã trời bàn kê bà tè khuyến xa lập nơi khnông phùm ở xa bệnh bạc bí. Không bệnh bạc sẽ rộng sẽ tăng trọng khát của phùng chàm. Tạm ca bình đất rộng bọc rộng càng nghĩa rộng tập bà cho đợt phó. Nhưng ông ca WF bàn bằng hàng tha sạch sáu. Đã mình lệ cốt xôn dài sụp bây. Mình bà phúc một bì ảnh luôn cầm bí khát cửa chết. Ở dục bà mạng mà phì bằng bây chân nằm phết nghĩ. Bà vài anh bì cho xàm sắp ra mát tùm ngôn mà rồi đập răm kì trong ca nghĩa bàn vẽ bình đất của phía, thương tha bùng miền à há, nâng miền đậm bào khả nông của phía. Ít lưu tân đến đây thẳng lưu trong ca nghĩa bàn xoan đất thàn thá, sau này xa lập một bì vầy chả chỗ rìa. Cua có tâm coi phong đại thá, chạp bì khai mạc ra đọc khai bùi chạc ca chân nằm bì bọn bì bùn đi. Mình còn sau bàn bùn cơ ba bàn cao thầm mấy, nâng sau bùn cơ ba bàn xa lập, tạm giác cả thuở chùm rương trong cao ít bằng ớt. Nhiều năm bị bọn phía bùn này, Campuchia mình sạch sau bà mát mà rồi bùn cơ bá. Cầm phương rốt nơi ẩn lông tạm đoàn tuần lệ mê cung này khát cửa chết, nâng khát sẵn trai. Sau tuần lệ mê cung trời bàn chặt chì rạch tình nạng xâm bắt thòm mà chết mình chỉ vết. Trong phương mốc rạch tình bà cho lập hóa, nơi cơ xuông cả sĩ cam rục hạ bà mát nâng đầy sát. Sa ca chung mưa rạch tình bà khát cửa chết nâng sẵn trai, nâng ông ca WWF. Bên tố phong răng cạch cà phía ở bàn mừng mắt, đau đã cho mầm tình lê dìm lập bát chì vô chấm. Đâm bây tục sát ở bàn nơi cà bà bà ổ bà con nơi sát hàm khuất, nơi khnông đâm bàn cục cung sát sao tình lê mê cung. Cứ xuống cả sĩ cam rục hạ bà mạnh nâng nơi sát xô mạng biểu nếu đọt bọn bà ôn bà chê nơi sát. Nâng bà chê bà rốt nâng bồ lật hàn,
មេត្តាសហការផ្ដល់ព័ត៌មានដល់សមត្ថកិច្ចនៅពេលឃើញមានអ្នកប្រើឧបករណ៍នៅក្នុងអន្លង់ផ្សោតនិងឧបករណ៍ឆក់ត្រីបាទប្រិមិត្តឃើញថាមានការសោកស្ដាយមែនតើដែលសត្វផ្សោតបាទជាត្រីជាសត្វកម្រហើយជារតនសម្បត្តិត្រូវបានការពារអភិរក្សបាទស្រាប់តែបានស្លាប់មួយក្បាលយ៉ាងធំតាមផ្អែកទៅលើសមត្ថកិច្ចបាទសន្និដ្ឋានថាដោយសារតែវ័យចាស់ជរាបាទអត់ធ្មេញអត់មានអីញ៉ាំបាទមានអីរសទៀតអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះយើងមកតាមដាននៅអត្ថបទមួយទៀតប្រពៃណាស្រីនេះចែករំលែកបទពិសោធន៍ភ្លេងភ្លាមក្រោយធ្វើវិបស្សនា10ថ្ងៃប៉ុន្តែនៅក្មេងក៏ប៉ិតមែនតែអ្នកផលិតមេតការដ៏មានប្រជាប្រិយភាពស្រីនេះបានសម្រេចធ្វើវិបស្សនាបានរយៈពេល10ថ្ងៃដោយកាត់ផ្តាច់ខ្លួនពីទំនាក់ទំនងខាងក្រៅនិងមិននិយាយគ្នាជាមួយនឹងការទទួលទានអាហារបួសអ្វីជាការកត់សម្គាល់សម្រាប់ថ្ងៃទី16គឺថ្ងៃដែលស្រីនេះបានបញ្ចប់ការធ្វើវិបស្សនាហើយក្នុងនោះអ្នកផលិតមេត្តការូបនេះក៏មិនភ្លេចនឹងចែករំលែកបទពិសោធន៍ដែលទទួលបានដល់អ្នកគាំទ្រស្រីនេះបានបញ្ចប់ធ្វើការវិបស្សនាដោយជោគជ័យក្រោយទទួលបានការគាំទ្រពីសំណាក់ស្វាមីលោកហេងវិសាលជាអ្នកជ្រោមជ្រែងក្នុងការផ្តល់កម្លាំងចិត្តឲ្យភរិយារបស់ខ្លួនធ្វើរឿងដ៏អស្ចារ្យមួយនេះក្រោយតែបញ្ចប់ការធ្វើវិបស្សនាភ្លាមស្រីនេះបានបង្ហោះសាររៀបរាប់ពីបទពិសោធន៍ដែលទទួលបាននៅក្នុងបណ្ដាញសង្គមនេះថាបទពិសោធន៍វិបស្សនា10ថ្ងៃដ៏អស្ចារ្យដែលខ្ញុំមិននឹកស្មានថាខ្ញុំអាចធ្វើបានដែលត្រូវមិននិយាយគ្នាមិនហូបសាច់មិនមានទំនាក់ទំនងនៅខាងក្រៅសមាធិជាង10ម៉ោងក្នុងមួយថ្ងៃលទ្ធផលដ៏នឹកស្មាននឹងជាមេរៀនដែលខ្ញុំយល់យ៉ាងជ្រៅដោយពិសោធន៍ឃើញខ្លួនឯងខ្ញុំនឹងចែករំលែកទៅកាន់បងប្អូនអបដញ្ញាតស៊ូឆន្ទៈរបស់យើងគឺខ្លាំងក្លាណាស់វាអាចយកឈ្នះភាពភ័យខ្លាចការឈឺចាប់និងឧបសគ្គគ្មានអ្វីដែលឋិតថេរទេទុកសោកកំហឹងនឹងភាពលោភលន់វាមិននៅជារៀងរហូតដែរអញ្ចឹងហើយវាគ្មានតម្លៃអ្វីនឹងឲ្យយើងប្រតិកម្មនឹងយកវាជាធំដឹកមុខយើងហើយធ្វើបាបអ្នកដទៃនោះទេក្តីឈឺចាប់ពិតប្រាកដគឺមិនមែនមកពីអ្នកដទៃនោះទេគឺខ្ញុំខ្លួនឯងជាអ្នកយកវាមកដាក់ក្នុងខ្លួនជីវិតគឺជាទុក្ខស្រាប់ទៅហើយយើងទាំងអស់គ្នាមិនគួរណាទៅដាក់ទុកធ្វើបាបជាបាបគ្នាទៀតទេគួរតែអាណិតមេត្តាករុណាចំពោះគ្នាទៅវិញទៅមកការពិតគឺជាការនៅពេលបច្ចុប្បន្នអតីតកាលដែលកន្លងហួសគឺមិនអាចវិលមកវិញទេខ្ញុំត្រូវរស់នៅក្នុងពេលបច្ចុប្បន្នរបស់ខ្ញុំធ្វើឲ្យបានល្អបំផុតដោយសារតែអ្វីៗមិនឋិតថេរខ្ញុំកាន់តែមានភាពបន្ទាន់ទៅដឹងគុណសងគុណទៅកាន់ឪពុកម្ដាយបងប្អូនសង្គមជាតិរបស់ខ្ញុំខ្ញុំកាន់តែយល់ច្បាស់ពីភាពដ៏ប្រពៃមេត្តាករុណាមុទិតានិងឧបេក្ខាខ្ញុំនឹងត្រូវស្លាប់ទៅវិញមែនតែខ្ញុំចង់រស់នៅជាតិនេះឲ្យបានល្អបំផុតជាប្រយោជន៍សម្រាប់អ្នកដទៃនៅមានច្រើនទៀតណាស់មិនអាចរៀបរាប់បានអស់ទេហើយនេះគ្រាន់តែជាបទពិសោធន៍ចាញ់ពីមណ្ឌលភ្លាមភ្លាមដែរខ្ញុំនឹងយកមេរៀនទាំងនោះមកអនុវត្តនៅក្នុងជីវិតពិតរបស់ខ្ញុំអាប់ដេតអ្នកទាំងអស់គ្នានៅក្នុងវីដេអូបន្តពីមួយអាទិត្យទៅពីរអាទិត្យព្រះធម៌គឺសម្រាប់មនុស្សគ្រប់គ្នាព្រះធម៌ជាច្បាប់សកលមិនមែនតតែអ្នកឈប់ធ្វើការឬចាស់ចាស់នោះទេបើបងប្អូនអានហើយគិតថានេះជាអ្វីដែលជួយឲ្យបងប្អូនសូមទៅទទួលបទពិសោធន៍ខ្លួនឯងវាមានតម្លៃជាងការអានសំណេរនេះច្រើនណាស់ចុងក្រោយខ្ញុំសូមជូនចំណែកបុណ្យដល់បងប្អូនគ្រប់គ្រប់គ្នាស្មើគ្នាបាទប្រិមិត្តឃើញថាមានការចាប់អារម្មណ៍ទៅនឹងស្រីនីបាទភរិយាលោកហេងវិសាបេចមិញនេះបានទៅវិបស្សនាបាទដាន10ថ្ងៃបាទច្រើនគួសមដើម្បីស្ងប់អារម្មណ៍បាទកាត់ផ្ដាច់ពីខាងក្រៅបានចែករំលែកបាទយល់ដឹងពីការវិបស្សនាការបដិញ្ញាចិត្តបាទអ្វីៗមិនទៀងទាត់មិនឋិតថេរអគុណប្រិមិត្តជួយបញ្ចប់នៅអត្ថបទទាំងពីរនេះបាទអញ្ញាតគ្រប់ជួប្រិមិត្តអ្នកស្ដាប់ជ